តិចក្រោយមកបរិសង្ហាម្នាក់នោះក៏បានបដូរមុខទៅជាមានឈាមរលេះរលួយទៅខ្ញុំដឹងសួស្តីប្រិយមិត្តថ្មីនិងប្រិយមិត្តចាស់បំផុតដែលកំពុងតាមដានស្ដាប់រឿងខ្មោចផ្សាយចេញពី Channel អាមនុស្សថ្ងៃនេះដែរខ្ញុំបាទមានរឿងពីបងស្រីម្នាក់ឈ្មោះម៉ាចដែលរឿងនោះដែរគឺមានចំណងជើងថាខ្មោចប្រុសស្អាតសង្កត់ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងពិតមួយចង់ចែករំលែកដែលរឿងនោះដែរវាបានកើតឡើងជាង10ឆ្នាំមកហើយនៅក្នុងទឹកដីខេត្តសង្ខ្លាប្រទេសថៃតាមពិតទៅខ្ញុំជាអ្នកខេត្តកំពង់ស្ពឺហើយកាលនឹងខ្ញុំបានឡើងទៅធ្វើការនៅឯប្រទេសថៃនឹងជាមួយបងប្រុសរបស់ខ្ញុំតែមិនមែនទៅតែពីរអ្នកយើងនឹងទេគឺមានមិត្តភ័ក្តិរបស់ខ្ញុំរួមនឹងអ្នកភូមិដទៃទៀតផងដែរអញ្ចឹងហើយពេលទៅដល់ខ្ញុំក៏សុំស្នាក់នៅក្នុងបន្ទប់មួយជាមួយមិត្តភ័ក្តិខ្ញុំចំណែកបងប្រុសគាត់ក៏រកបន្ទប់មួយទៀតនៅជាមួយមិត្តភ័ក្តិគាត់ដូចគ្នាដោយសារការនឹងខ្ញុំនៅក្មេងដែរអញ្ចឹងហើយខ្ញុំមិនសូវដឹងប៉ុន្មានទេរឿងទំនៀមទម្លាប់ក៏រិតតែមិនដឹងថាប្រទេសថៃនឹងគេមានជំនឿស្រដៀងយើងហើយពេលស្នាក់នៅក្នុងបន្ទប់ជួលនោះបានមួយរយៈព្រឹកមួយមិត្តរួមបន្ទប់ខ្ញុំនឹងក៏និយាយប្រាប់ខ្ញុំថាណែវើយយប់មិញគ្នាបានយល់សប់ឃើញបុរសសង្ហាម្នាក់មុខមាត់ស្អាតបាតខ្លាំងណាស់រៀងរូវដូចតារាបង្ហាញម៉ូដអញ្ចឹងគេបានអង្គុយនៅក្នុងបន្ទប់នឹងជាមួយពួកយើងតែគេអត់មាននិយាយអីទេគ្រាន់តែញញឹមប៉ុណ្ណោះហើយគេនឹងលួចមើលមុខគ្នារហូតឬបែបហ្នឹងខ្ញុំក៏តបទៅវិញថាអារឿងប្រុសឈ្មោះនឹងអអេកណាស់គ្រាន់តែយល់សបសោះមែនទែនទៅគ្មានថៃឯណាគេមកចាប់អារម្មណ៍ឯងឡើយក្រោយនិយាយចំអន់គ្នាលេងបានមួយភ្លែតខ្ញុំនឹងមិត្តក៏រៀបចំខ្លួនចេញទៅធ្វើការល្ងាចឡើងក្រោយពេលវិលត្រឡប់មកវិញដោយសារមិត្តរួមបន្ទប់គេជាប់មាត់និយាយជាមួយនឹងមិត្តភ័ក្តិអញ្ចឹងហើយខ្ញុំក៏ត្រឡប់មកបន្ទប់មុនដើម្បីរៀបចំងូតទឹកងូតភក់មិនតននឹងបានងូតទឹកផងខ្ញុំស្រាប់តែទទួលអារម្មណ៍ថាដូចជាមាននរណាម្នាក់កំពុងតែសម្លឹងមើលមកខ្ញុំខ្ញុំដឹងហើយថាវាគ្រាន់តែជាអារម្មណ៍ប៉ុន្តែខ្ញុំបានសួរខ្លួនឯងថាហេតុអីវាដូចជាច្បាស់ម្ល៉េះពេលហ្នឹងខ្ញុំបានងាកមើលជុំវិញខ្លួនប៉ុន្តែមិនឃើញមានអ្វីគួរឲ្យសង្ស័យទេក្រោយពេលងូតទឹករួចរាល់មិនតននឹងចេញពីបន្ទប់ទឹកផងសំឡេងកូសទ្វារបន្ទប់ក៏បានបន្លឺឡើងខ្ញុំគិតថាជាមិត្តខ្ញុំហើយទើបប្រញាប់ស្លៀកពាក់និងស្រែកបណ្ដាថាចាំមួយភ្លែតប៉ុន្តែពេលរួចរាល់ចេញទៅបើកទ្វារបន្ទប់មើលបែរជាមិនឃើញមានមនុស្សទាល់តែសោះខ្ញុំគិតថាប្រហែលជាមានមិត្តអាម្នាក់គេលេងសើចតែប៉ុណ្ណោះដល់អញ្ចឹងខ្ញុំក៏បិទទ្វារចូលមកក្នុងបន្ទប់វិញអង្គុយមិនទាន់ក្ដៅគូតផងសំឡេងកុសទ្វារក៏បានបន្លឺឡើងម្ដងទៀតពេលហ្នឹងខ្ញុំគិតថាបើមិនមែនជាមិត្តរួមបន្ទប់ក៏ជាបងប្រុសខ្ញុំដែរប៉ុន្តែពេលដើរទៅបើកទ្វារមើលក៏នៅតែមិនឃើញមាននរណាដូចគ្នាខ្ញុំនៅតែគិតថាប្រកបជាមាននរណាម្នាក់គេចង់លេងសើចដល់អញ្ចឹងខ្ញុំក៏ឈរនៅមុខទ្វារបន្ទប់ចាំមើលតែម្ដងមួយភ្លែតក្រោយមកស្រាប់តែឃើញមិត្តរួមបន្ទប់របស់ខ្ញុំនឹងកំពុងតែដើរមកជាមួយនឹងបងប្រុសពេលមកដល់ខ្ញុំក៏សួរគាត់ថាមុននេះឯងមានបានមកពោះទ្វារបន្ទប់ឬអត់បងប្រុសខ្ញុំឯនោះក៏ឆ្លើយជំនួសថាគោះទ្វារអីអូនពួកបងទើបតែដើរមកដល់ហ្នឹងអ្នកណាគេចង់លេងសើចជាមួយអូនឯងទៀតដែរខ្ជិលខ្វល់ច្រើនក្រោយពេលនិយាយគ្នារួចពួកយើងក៏ចូលបន្ទប់ដើម្បីរៀបចំធ្វើអីញ៉ាំយប់នោះក្រោយពេលគេងលក់ទៅខ្ញុំស្រាប់តែយល់សប្តិឃើញខ្លួនឯងកំពុងតែគេងដូចនៅខាងក្រៅនេះអញ្ចឹងតែគេងម្នាក់ឯងប៉ុណ្ណោះបន្តែក្រោយមកសំឡេងគោះទ្វារក៏បានបន្លឺឡើងមិនទាន់នឹងក្រោកទៅបើកទ្វារមើលផងអ្នកគោះនឹងក៏បើកទ្វារចូលមកដោយខ្លួនឯងមិនដឹងថាគេនោះគឺជាមនុស្សឬជាអ្វីទេព្រោះឃើញត្រឹមជាស្រមោលខ្មៅខ្មៅអ្វីដែលសំខាន់គឺក្នុងយោសប់នឹងខ្ញុំមិនអាចកំរើកខ្លួនបានទេហើយក្រោយពេលស្រមោលនឹងដើរមកដល់វាក៏ហក់ឡើងមកសង្គ្រប់សង្កត់ពីលើខ្ញុំពេលនោះខ្ញុំថប់ដង្ហើមមែនទែនហាក់ដូចជានៅក្រៅយោសប់នឹងមានគេកំពុងសង្កត់ដែរអញ្ចឹងមួយភ្នែកក្រោយមកខ្ញុំក៏ភ្ញាក់ពីគេងពេលមិនទាន់បើកភ្នែកខ្ញុំពិតជាទទួលអារម្មណ៍ថានៅក្រៅយោសប់នឹងមានគេសង្កត់មែនតែខ្ញុំគិតថាប្រហែលមិត្តរួមបន្ទប់គេគេងកងចំពីលើទ្រូងប៉ុណ្ណោះប៉ុន្តែពេលបើកភ្នែកឡើងអ្វីដែលខ្ញុំបានឃើញនោះគឺជារូបរាងបុរសសង្ហាមុខមាត់ស្អាតបាតម្នាក់កំពុងតែអង្គុយសង្កត់ពីលើខ្ញុំ
ដំបូងឡើយខ្ញុំមិនទាន់គិតថាជាខ្មោចនោះទេទាល់តែបន្តិចក្រោយមកបរោះសង្ហាម្នាក់នោះក៏បានបដូរមុខទៅជាមានឈាមរលេះរលួយទៅខ្ញុំដឹងចៃដន្យអីពេលហ្នឹងមិត្តខ្ញុំគេបានក្រោកទៅបន្ទប់ទឹកតាំងពីមួយសន្ទុះមុនហើយក្រោយពេលរួចរាល់នឹងចេញពីបន្ទប់ទឹកមកវិញទើបអ្នកដែលសង្កត់ខ្ញុំនឹងគេរលាយបាត់ទៅដោយភ័យខ្លាចខ្លាំងពេកខ្ញុំក៏ស្ទុះក្រោកឡើងរត់ទៅអោបមិត្តដោយចង់យំបន្តិចអីបន្តិចមិត្តខ្ញុំពិតជាភ្ញាក់ផ្អើលមែនទែនពេលដឹងរឿងនោះដោយសារពេលនឹងម៉ោង 4:05 ព្រឹកទៅហើយអញ្ចឹងហើយពួកយើងមិនបានគេងបន្តនោះទេល្ងាចឡើងក្រោយពេលចេញពីធ្វើការខ្ញុំក៏និយាយរឿងទាំងអស់នឹងប្រាប់បងប្រុសដោយបារម្ភពីសុវត្ថិភាពរបស់ខ្ញុំបងប្រុសក៏ហៅឲ្យខ្ញុំនឹងទៅគេងនៅក្នុងបន្ទប់គាត់សិនដំបូងឡើយគិតថាមិនចង់ទៅនោះទេដោយសារក្នុងបន្ទប់គាត់មានគ្នាដល់ទៅ3នាក់វាចង្អៀតណាស់ទៅហើយប៉ុន្តែដោយខ្លាចគេមកសង្កត់ម្ដងទៀតខ្ញុំក៏សម្រេចថាចូលទៅបញ្ជ្រាបគេងជាមួយនឹងបងប្រុសមុននឹងទៅខ្ញុំក៏សួរមិត្តរួមបន្ទប់ដែរថាតើហ៊ានគេងម្នាក់ឯងដែរឬអត់គាត់ឆ្លើយថាអត់បញ្ហានោះទេព្រោះគាត់ស្មារតីនឹងនោះជាងខ្ញុំហើយគាត់ក៏ឆ្លៀតនិយាយលេងបន្លំជាមែនមកថាប្រុសស្អាតមកសង្កត់បានម្ដងក៏ល្អដែរមានអីយប់នោះមិត្តខ្ញុំគាត់មិនបានជួបហេតុការខ្មោចសង្កត់នឹងទេប៉ុន្តែគាត់ថាគាត់បានយល់សប្តិឃើញប្រុសស្អាតម្នាក់នោះមិត្តខ្ញុំនឹងគាត់ចេះថៃព្រោះគាត់ធ្លាប់មកធ្វើការម្ដងរួចមកហើយខ្មោចប្រុសស្អាតម្នាក់នឹងគេបាននិយាយថាមកនៅបន្ទប់គេឲ្យចេះសំផងហើយបើចង់នៅសុខរាល់ថ្ងៃសិលត្រូវដាក់សំណែនឲ្យគេមិនអញ្ចឹងទេគេនឹងមកសង្កត់រាល់ថ្ងៃក្រោយស្ដាប់មិត្តនិយាយរួចអារម្មណ៍ភ័យខ្លាចមិនដឹងជាបាត់ទៅណាអស់ទេខ្ញុំបែរជាកើតសេចក្តីក្លាហានហើយថែមទាំងខឹងផងដែរព្រោះគិតថាអាគាត់នឹងមិនមែនជាគ្រូសំណុំគ្រូបាត់ជាខ្ញុំឡើយអត់មានរឿងអីត្រូវមកដាក់ដង្វាយរាល់ថ្ងៃសិលស្អីនោះទេបន្ទាប់មកខ្ញុំក៏បបួលមិត្តរួមបន្ទប់បដូរទៅជួលបន្ទប់ផ្សេងទៀតហើយមិននឹងជួលពួកយើងក៏បានសួរជនជាតិថៃដែលនៅក្បែរកន្លែងនោះផងដែរថាបន្ទប់ថ្មីនឹងធ្លាប់មានប្រវត្តិអីមិនល្អឬអត់ដល់ពេលគេឆ្លើយថាអត់មានប្រវត្តិអីទើបពួកយើងហ៊ានជួលនៅមិនត្រឹមតែប៉ុណ្ណោះពួកយើងក៏ឆ្លៀតសួរជនជាតិថៃទាំងអស់នឹងអំពីប្រវត្តិនៃបន្ទប់ដែលពួកយើងបានជួបខ្មោចប្រុសស្អាតនោះដែរពួកគេបានប្រាប់ដោយម្នាក់លៀមថាកាលពីឆ្នាំទៅមិញគឺមានប្រុសស្អាតជនជាតិថៃម្នាក់មកជួលបន្ទប់នឹងស្នាក់នៅប្រហែលលេងថ្នាំហួសកម្រិតក៏មិនដឹងទើបបណ្ដាលឲ្យស្លាប់នៅក្នុងបន្ទប់នឹងឯងដឹងតែប៉ុណ្ណឹងពួកយើងក៏មិនបានសួរនាំអីបន្តទៀតដែរហើយសម្រាប់បន្ទប់ថ្មីគឺមិនមានរឿងចម្លែកអ្វីកើតឡើងគួរឲ្យកត់សម្គាល់ទេទោះបីពួកយើងមិនបានដាក់សំណែនឲ្យរាល់ថ្ងៃសិលក៏ដោយThank you.